កំពុងស្ពឺដែរទេបាទប្រជាពលរដ្ឋយើងគឺទទួលរងគ្រោះបាទថាធម្មជាតិដោយសារករណីខ្យល់កន្ត្រាក់បណ្ដាលឲ្យខូចខាតផ្ទះប្រជាពលរដ្ឋជាង14ខ្នងផ្ទះប្រជាពលរដ្ឋ14ខ្នងត្រូវបានខូចខាតគណៈជួបគ្រោះមហន្តរាយខ្យល់កន្ត្រាក់កាលពីវេលាម៉ោង 22:00 នាទីថ្ងៃទី23ខែតុលាឆ្នាំ2018នៅភូមិអូអង្គុំឃុំអមលាំងស្រុកពងខេត្តកំពង់ស្ពឺហើយមានករណីខ្យល់កន្ត្រាក់ខាងលើនេះបានធ្វើឲ្យខូចខាតផ្ទះប្រជាពលរដ្ឋអស់ចំនួន14ខ្នងបាទដែលទី1ឈ្មោះសូនវ៉ាន់បាទភេទប្រុសអាយុ32ឆ្នាំនោះត្រូវដើមកសាំងបាទមកដើមនោះរលំដួលកិនខូចខាតដំបូលផ្ទះទាំងស្រុងហ្មងបាទហើយទី2ឈ្មោះសេងសំខាន់បាទភេទប្រុសអាយុ35ឆ្នាំនោះរបើកដំបូលសាំងស័យអស់9សន្លឹកឯនោះបាទហើយទី3ផនម៉ៅអាយុ52ឆ្នាំរបើកដំបូលតូបលក់ដូរ3ម៉ែត្រគុណ4ម៉ែត្រនោះអស់ទាំងស្រុងបាទអកអ வை នេះគោលហ្នឹងបងសួរអេខ្យល់ខ្លាំងមែនខ្យល់ខ្លាំងបាទអញ្ចឹងមកបងប្រុងប្រយ័ត្នបន្តិចបាទគ្រោះថ្នាក់កាយសាហាវមែនតើបាទហើយហ្នឹងហើយទី4ណាទី4ហួតឃាភេទស្រី47ឆ្នាំរបើកដំបូលផ្ទះអស់52ស្លឹកបាទសង្ស័យអត់អេមិនសង្ស័យក្បឿងក្បឿងក្បឿងឲ្យប៉ាងទៀតឆ្ងល់ផ្ទះឲ្យគាត់ធុំហ៎ប្រើសង្ស័យច្រើនមែនក្បឿងនេះបាទបាទខូចក្បឿងអស់52ស្លឹករបើកហ្មងដីប្រពន្ធហ្នឹងឯងនៅវាមកកោះឡើងបានទៀតខ្យល់បាទខ្យល់កុំចេះតែហ៊ានហើយទី5នេះឈ្មោះរឿនអាចភេទប្រុសអាយុ34ឆ្នាំនោះរបើកដំបូលអស់ក្បឿង30ស្លឹកដែរហើយឈ្មោះកិនរីមបាទទី6នោះភេទប្រុសអាយុ54ឆ្នាំរបើកដំបូលសាំងស័យអស់3ស្លឹក7ឈ្មោះសុកថៃបាទភេទប្រុសអាយុ49ឆ្នាំនោះរបើកដំបូលផ្ទះបាយនៅបន្ទប់ទឹកអស់សាំងស័យ13ស្លឹកឈ្មោះច័ន្ទសុកភេទស្រីបាទទី8នោះ61ឆ្នាំលើបើកដំបូលស៊ីប្រូអស់20ស្លឹកទៀតអូមិនធម្មតាណាពីប្រូនថ្លៃហ្នឹង9លីឡាងបាទភេទប្រុសអាយុ32ឆ្នាំរបើកដំបូលសាំងស័យអស់ទាំងស្រុងបាទផ្ទះប្រពន្ធណារបស់អស់ប៉ុណ្ណឹងហ្មងទី10ឈ្មោះម៉ែនពៅភេទប្រុសអាយុ34ឆ្នាំរបើកដំបូលផ្ទះបាយអស់សាំងស័យ3ស្លឹកណែសំណាងគាត់នេះវិញរបើកដំបូលផ្ទះបាយឈ្មោះ11ឈ្មោះសេងវៀតភេទស្រីអាយុ45ឆ្នាំរបើកសាំងស័យអស់3ស្លឹកផ្ទះបាយ12ឈ្មោះយួនពុត្រីភេទស្រីអាយុ27ឆ្នាំរបើកដំបូលអស់សាំងស័យ3ស្លឹកបាទហើយឈ្មោះសួនមករាភេទប្រុសអាយុ35ឆ្នាំបាទទី14នោះឈើដួលលំកិនផ្ទះខូចដំបូលអស់សាំងស័យទាំងស្រុងបានន័យថាដើមឈើដួលលំកិនបាទហើយទី14បាទតែផ្ទះចុងក្រោយនេះឈ្មោះមលពេជ្រភេទប្រុសអាយុ50ឆ្នាំរបើកដំបូលផ្ទះបាទអស់សាំងស័យ4ស្លឹកបាទហើយក្នុងករណីគ្រោះថ្នាក់នេះដែរក៏មិនបង្កឲ្យមានបងប្អូនប្រជាពលរដ្ឋណាមួយមានគ្រោះថ្នាក់នោះទេបាទមានតែរបួសស្នាមជីវរដ្ឋបន្តិចបន្តួចបាទម្នាក់ទេបាទអញ្ចឹងក្នុងនោះគាត់និយាយថាផ្អែកគាត់ស្ដាយរបស់គាត់ដល់អញ្ចឹងគាត់ទប់ណាបាទដល់ប្រឹងទប់វាអាចប៉ះពាល់បាទត្រូវហើយធម្មតាលោកភិរិទ្ធខ្យល់ត្រាក់នេះកុំថាឡោយដាច់គូលបាទសូម្បីតែចាប់វិសបាទក៏ប៉ាវដែរឲ្យតែខ្យល់បុកចំហើយមិនត្រឹមតែប៉ាវដំបូលផ្ទះខ្លះប៉ាវដល់ជើងសជើងសបាទអញ្ចឹងខ្យល់អតិពលនេះខ្យល់កន្ត្រាក់នេះគឺថាខ្លាំងណាស់ខ្ញុំធ្លាប់ជួបហើយនៅស្រុកកោះលងចិនផ្ទះខ្ចោះបងប្អូនខ្ញុំខ្ចោះគាត់ធ្វើនៅក្នុងព្រៃបើកមកលើប៉ៅទៅខ្ចោះហើទៅមកបាទហើទៅមកហើយខ្ចោះថ្មធ្វើពីថ្មហើយប្រក់ក្បឿងបាទប៉ៅអញ្ចឹងមកថាបញ្ហាខ្ចោះកត្រានេះមិនអាចទទួលបានទេបាទតែគាត់បុកទៅកន្លែងណាហើយគឺគ្រោះថ្នាក់ណាស់បាទប៉ុន្តែទោះជាយ៉ាងណាក្តីប្រជាពលរដ្ឋរបស់យើងអត់មាននរណារស់របស់ធ្ងន់ហើយនឹងបាត់បង់ជីវិតទេនេះក៏ចាត់ទុកជាគ្រោះមួយដែលហេងដែរបាទនឹងអាចពួកចូលរួមសោកស្ដាយដែលផ្ទះបងប្អូនប្រជាពលរដ្ឋមួយចំនួនដែលត្រូវបានខូចខាតបាទអានេះជាគ្រោះធម្មជាតិបាទអញ្ចឹងយើងជៀសរួចហើយប៉ុន្តែទោះបីយ៉ាងណាក៏ប្រហែលជាខាងការកបាត់កំហុសខេត្តបាទគាត់នឹងប្រឹងប្រែងបាទគាត់មិនប្រងើកកតោទេបាទទុកចោលទេបាទសេចក្តីសុខបងប្អូនប្រជាពលរដ្ឋបាទ